រៀបសួរបងបងតាមឆាតហើយនឹងមីងមីងបាទតាថនថតទេសភាពស្រុកស្រែមើលវាស្អាតប៉ុណ្ណាជុំជ្រៅតាមកអលីងក្រោយទៀតមានត្រីទៀតអីមានផ្លាក់ខ្មោចនៅនឹងទៀតហើយមានអីអាចម្បាំងមកដាក់ផ្លាយគុំឃើញអាទឹកទឹកអញ្ចឹងមានពូពូវានៅនឹងមកអុយខែទឹកអីអលេងមកyou